តោបាទនិសាននាវរាពលះរទេសពោតស្ងោរបួសធ្ងន់ធ្ងរ2នាក់ចាខេត្តបាត់ដំបងបងបាទមានករណីគ្រោះថ្នាក់ចរាចរណ៍បង្កដោយរថយន្ត Pick up មួយគ្រឿងបានពលះរទេសរុញពោតស្ងោបណ្ដាលឲ្យទទួលរងរបួសធ្ងន់ធ្ងរចំនួន2នាក់យោងតាមរបាយការណ៍របស់កម្លាំងអាវុធហត្ថក្រុងបាត់ដំបងបានដឹកថានៅវេលាម៉ោង 21:00 នាទីថ្ងៃទី17ខែមករាឆ្នាំ2018នៅត្រង់ចំណុចលើស្ពានថ្មថ្មីត្រើយខាងកើតស្ថិតក្នុងភូមិរតនៈសង្កាត់រតនៈខេត្តបាត់ដំបងមានករណីគ្រោះថ្នាក់ចរាចរណ៍មួយកើតឡើងរវាងរថយន្តមួយគ្រឿងម៉ាក Navara ពណ៌សឆ្នាំ2017ពាក់ស្លាកលេខបាត់ដំបង 2B9998 អ្នកបើកបរមានឈ្មោះហាក់សុភេងភេទប្រុសអាយុ18ឆ្នាំមុខរបរជាងមាសមានទីលំនៅភូមិវត្តលៀបសង្កាត់ចំការសំរោងខេត្តបាត់ដំបងក្នុងដំណើរបញ្ច្រាសទៅគ្នាពីការទៅលិចបានបុកប៉ះជាមួយម៉ូតូសណ្ដោងរមាក់លោកពោតស្ងោគ្មានស្លាកលេខបណ្ដាលឲ្យរងរបួសធ្ងន់ចំនួន2នាក់ទី1អ្នកបើកបរម៉ូតូមានឈ្មោះបុតថិនភេទប្រុសអាយុ45ឆ្នាំមានមុខរបរលក់ដូរមានទីលំនៅភូមិរតនៈសង្កាត់រតនៈខេត្តបាត់ដំបងនិងទី2អ្នករួមដំណើរមានឈ្មោះបុតភឿភេទស្រីអាយុ40ឆ្នាំមានមុខរបរលក់ដូរមានទីលំនៅភូមិសង្កាត់ដូចគ្នាកម្លាំងសមត្ថកិច្ចបានឲ្យដឹងទៀតថាជនរងគ្រោះទាំង2អ្នកខាងលើត្រូវបាននាំយកទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យបង្អែកខេត្តបាត់ដំបងចំណែកអ្នកបើកបររថយន្តខាងលើត្រូវបានកម្លាំងនគរបាលចរាចរណ៍ផ្លូវគោកខេត្តបាត់ដំបងធ្វើការឃាត់ខ្លួនបញ្ជូនទៅស្នងការដ្ឋាននគរបាលខេត្តបាត់ដំបងនិងរថយន្តបង្កដើម្បីរងចាំធ្វើការដោះស្រាយទៅតាមផ្លូវការនិងតាមនីតិវិធីច្បាប់ចា៎ឃើញថាអ្នកបើកបរនោះគឺគាត់តែមានវ័យអាយុ18ឆ្នាំឯងបងបាទ18ឆ្នាំក្មេងចា៎ហើយករណីគ្រោះថ្នាក់ចរាចរណ៍ភាគច្រើនគឺថាបណ្ដាលមកពីការធ្វេសប្រហែសបាទការមើលស្រាលណាមើលស្រាលចំពោះការបើកបរនេះការបើកបរដោយខ្វះការប្រុងប្រយ័ត្នបើកបរដោយមានចិត្តស្វឹងនៅក្នុងខ្លួនចិត្តសារានៅក្នុងខ្លួនហ្នឹងគឺជាការប្រមាថដល់ធនធ្ងរដល់ជីវិតអ្នកដតីផងនិងជីវិតខ្លួនឯងចា៎អ្នកខ្លះគាត់មានលំនួតគាត់ថាបើកប៉ុណ្ណឹងមិនអីទេគឺគាត់ទុកការអួតអាងរបស់គាត់នឹងគឺធ្វើឲ្យប៉ះពាល់ដល់អ្នកដតីនិងប៉ះពាល់ដល់ជីវិតខ្លួនឯងជីវិតខ្លួនឯងហើយជីវិតអ្នកដតីថែមទៀតហើយសិនជារថយន្តមួយគ្រឿងហ្នឹងផ្ទុកមនុស្ស5នាក់អញ្ចឹងអ្នកទាំង5ហ្នឹងបានផ្ញើជីវិតចាស់នៅកន្លែងវាសនាបាទលើកង់ឡានហ្នឹងហើយបើដឹងខ្លួនឯងស្វឹងហើយហេតុអីនៅព្យាបើកបងបាទពេលខ្លះមនុស្សស្វឹងគឺយើងលូរឹងម្នាក់បាទមនុស្សខ្លះស្វឹងហើយគឺរឹងមនុស្សខ្លះស្វឹងហើយគឺទន់ចាអ្នកខ្លះស្វឹងគឺកាចបាទអ្នកខ្លះស្វឹងខ្ញុំរងស្វឹងហើយមិនបងខ្ញុំទៅតាមធម្មតាគឺតាមធម្មជាតិធម្មតាស្វាងគឺយើងនិយាយល្មមណាតែស្វឹងយើងនិយាយខ្លាំងជាងនោះតិចប៉ុន្តែទុកបីបែបណាក៏យើងនៅគ្រប់គ្រងស្មារតីខ្លួនឯងហើយយើងអាចទៅរួចអត់បាទកម្រិតដែលយើងទៅរួចប៉ុណ្ណាវាអត់បញ្ហាទេម្នាក់ម្នាក់ម្នាក់តែងតែមានការលើកខ្វះលើកខ្វះហើយពេលខ្លះអាចការនិយាយទៅលើកលូខ្លះដែរណាបាទមិនអាចគ្រប់គ្រងបានទាំង 100% ទេគាត់នឹងជួនកាយើងมันអាចគ្រប់គ្រងបានយើងព្យាយាមកុំនិយាយច្រើនព្យាយាមគេថាញ៉ាំតាមលទ្ធភាពដែលយើងអាចទៅរួចតែប៉ុណ្្នឹងគឺចប់ហើយហើយយើងថាបើសិនឲ្យល្អកុំឲ្យមានគ្រោះថ្នាក់ហ្មងគឺបើសិនជាសាប់គ្រឿងស្វឹងហើយកុំបើកបោតែម្ដងចា៎បាទយើងមិនលើកទៅចិត្តឲ្យអ្នកស្វឹងបើកបោទេចា៎មកក្រុងអញ្ចឹង4 5នាក់ចា៎ញ៉ាំ3 4នាក់ទៅមានម្នាក់គាត់អត់ពិសារទៅគាត់បើកទៅណាបាទហ្នឹងបានវាសុវត្ថិភាពសម្រាប់បងប្អូនបាទកុំឲ្យថាអីស្វងទៅអស់គ្នាបាទបងប្រហែលមុននេះទៅកំពង់ចាមទៅខេត្តទៅខេត្តបនបងប្អូនពូម៉ាក់ណាបាទពេលយកជ្រៅទៅគេចូលក្រៅគេញ៉ាំអីចឹងគេថាមកទៅពេញមិញបងទៅទៅយកបងអត់ទៅទេបងថាអូនជឿចុះបងចាំស្អែកប៉ុន្តែគាត់អត់មានបញ្ហាអីដែរណាតែគាត់មកដល់តែគាត់ឲ្យយើងជីជីយាមទៅមិនបាទបើបបពីយកថាសំណាងបាទគាត់អត់មានបញ្ហាអីចុះបើសិនជាមានបញ្ហាអ្នកនៅក្នុងឡានហ្នឹងគឺបាទត្រូវបានគ្រូថ្នាក់ឫសាអ្នកបើកបរតម្រិះហ្នឹង